mit so Momo on tang ak nie khnyom chmua Sarika ne ni Sarika nang chrieng bat khmae ki hai bat holiday nang kon ai hat chrieng proman ngai one day chrieng tam ngai e cha okay holiday holiday chi ngai thua bon ពួកយើងប្រចាំគ្នាមុនទៅលេងបុណ្យ holiday មានស្រីមានប្រដាលទាំងហែលទាំងមាត់ទាំងលេប្រណាឡាជាងគេ holiday I love you holiday I love you holiday I love you ho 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 ប៉រោះណោអូយហើយនឹងខំហាត់ច្រៀងមួយថ្ងៃចាមួយថ្ងៃចេះបានប៉ុណ្ណឹងហ៎ហើយកូនឯងចង់ច្រៀងបទខ្មែរទៀតអត់ចង់ច្រៀងតាចង់ច្រៀងតាចាំម៉ាម៉ាបរៀនតែម៉ាម៉ាក៏អត់ចេះដែរសាយការច្រៀងព្រោះតាសលេងកូនឯងព្រោះព្រោះដូចម៉ាក់ហើយហើយចុះកូនឯងថាច្រៀងបទជប៉ុនមួយទៀតណឥឡូវច្រៀងជាប់គ្នាបដ ாய் ទៅហើយបងបងណាអឺថ្ងៃនេះស្រីការច្រៀងបទជប៉ុនឲ្យបងបងស្ដាប់ហើយច្រៀងខ្លីទេណាថ្ងៃអញ្ចឹងបងបងរីករាយស្ដាប់ទាំងអស់គ្នាណាហើយបទជប៉ុននឹងមានចំណងជើងថាម៉េចគុនហាណាអូមានចំណងជើងថាផ្កាចាអីមូស៊ីមូអាណាតាកាមេនីヌレ言い訳さえもできないほどに何かに深く傷ついたならせめて私は手を結び風にほころぶ花になりたいもしもあなたの夢破れ行き先のない日々は暮れ行き信じることさえできなくなればせめて私が声にして明日にたゆたう歌を歌おう。ប្រួនណាប្រួនដូចម៉ាម៉ាច្រៀងអញ្ចឹងអញ្ចឹងជម្រាបលាបងប្អូនទាំងអស់គ្នាកូនជម្រាបលាបងប្អូនទាំងអស់គ្នាអរគុណ